ពីសួរបងប្អូនពុកមីងអំប្រំស្រីបងប្អូនយុវវ័យទាំងអស់ដែលមានចំណាប់អារម្មណ៍ទៅលើផ្នែកអចលនៈទ្រព្យខ្ញុំបាទមានដីតលខ្លួនមួយកន្លែងដែលនៅគៀកនឹងផ្សារបៃចានជាប់ផ្លូវជាតិលេខ 4ហើយនឹងជាប់នឹងផ្លូវជាតិ42ផ្លូវជាតិ42គឺពង្រីកលហូតដល់50ម៉ែត្រឥឡូវជាបឋមគឺគេធ្វើលំមសិនហើយទីទៀតគឺពង្រីកជាតិ 40ម៉ែត្រហើយផ្លូវនេះគឺនិយាយពីចរាចរណ៍នៅក្នុងការធ្វើវិញគឺល្អមែនទែនពីផ្សារបៃចានរហូតដ
ម្រូវការអីក៏ដោយក៏អារម្មណ៍ថាស្រស់ស្រាយតែដែរដោយសារតែដីរបស់ខ្ញុំនេះគឺមានទំហំល្មមដែលបងប្អូនអាចធ្វើអាជីវកម្មបានហើយបងប្អូនថាចង់បើកសាំងក៏បានហើយបើកជីផ្ទះល្វែងលក់ជីផ្ទះល្វែងក៏បានព្រោះម្ដុំនេះមានផ្សារសាលារៀនហើយនឹងបរិយាផ្សេងផ្សេងធំធំបបរិយាវិញព័ទ្ធជុំវិញទាំងអស់ហើយសិតតែបរិយាខ្នាតល្អល្អសម្រាប់នឹងបងប្អូនពូមីអំប្រមសេដែលប្រជាជនរស់នៅទីតាំងនេះមើលទៅគឺល្អមែនតើអត់ស្អេកស្កាស់ទេគឺផ្ទះដែលសាងសង់នឹងម្ដុំនេះគឺមានសម្ដាប់ធ្នាប់ល្អមែនតើអរគុណសម្រាប់បងប្អូនពូមីអរគុណបងប្អូនទាំងអស់គ្នា